ជំរាបសួរដល់វត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេស
បងប្អូនអ្នកទីរួមក្រុងតាខ្មៅសុខសប្បាយអូនខ្លាំងអូនអ្នកនាងខ្ញុំអូនអរគុណអ្នកអីដែរនេះទូចអរគុណអរគុណមែនតើរីករាយជាមួយនឹងខ្ញុំជាបន្តចាជាចង្វាក់ញាក់ចាអរគុណThank you.
នេះខ្ញុំនៅមានបទចម្រៀងញាក់មកបទទៀតអញ្ចឹងរួមទាំងអស់គ្នាណាអរគុណតាចាកុំលេងដៃគុណអើហួរឆិនមិនិចមើលបើសួរចាស្លាញ់កញ្ញាឆិនមិនិចខ្លាំងណាស់បើស្លាញ់ក៏ខ្លាំងដែរបើអ្នកតាខ្មៅហូរខ្លាំងខ្ញុំបោះគាត់ចុះក្រោមNo. ស្មាក់ចិត្តឲ្យបងបោះចុះក្រោមមកបាទចិត្តអត់តែមួយបងឯងតែដល់តែដាក់គ្នាអាមកទៅមែនបងត្រូនហ្នឹងចាក៏ទៅហ្វេនកញ្ញាឈិនមនុស្សច្រើនមែនទេនៅក្នុងក្រុងតាខ្មៅនេះចាគំលេងដៃធ្ងន់ហ្នឹងចង់និយាយថាហាមតលេងមិនដែរដៃធ្ងន់ហ្នឹងហាមក្តាច់ថាអីហ្នឹងក្តាច់កុំឲ្យមួលអីចឹងណាអូមកវាសាច់សសាច់សហ្នឹងឲ្យក្តាច់ទេតែក្តាច់តែជាប់អញ្ចឹងមែនទេចាឈិនមនុស្សចូលចិត្តអង្អែលចាអូខេបាទមនុស្សថ្ងៃនេះជួបជុំដោយបាទភិតរភាពមែនទែនសម្រាប់បងប្អូនរបស់យើងនៅក្រុងតាខ្មៅខេត្តកណ្ដាលហើយក៏ជា fan របស់មនុស្សច្រើនមែនទែនមានអីចង់អរគុណដល់ fan ទាំងអស់គ្នានេះខ្ញុំជាដំបូងក៏សូមអរគុណដល់វត្តមានពុកម៉ែបងប្អូនជាពិសេសបងប្អូនអ្នកក្រុងតាខ្មៅទោះបីជានេះខ្ញុំមកជាបន្តបន្តប៉ុន្តែនៅតែមានការគាំទ្រសម្រាប់នាងខ្ញុំជូនពរថ្ងៃនេះគឺថ្ងៃ8មិនិលជូនពរឲ្យសុភមនារីក៏ដូចជាអ៊ំពូមីងទាំងអស់គ្នាជាសុភមនារីមានសុខភាពល្អសំណាងល្អបាទហ្នឹងហើយសុភាពបរោះក៏ដូចគ្នាបាទខ្វះខ្វាន់ជ័យចឹងទៅប៉ែនោះលើកដៃច្នែនបាទបរោះបរោះអត់ជូនពរជូនពរនារីដែរថ្ងៃនេះថ្ងៃយើងរំលឹកសិទ្ធិនារីក៏មានសិទ្ធិដូចបរោះនារីក៏អាចធ្វើអីដូចបានបរោះដែរណាចាំជូនពរបន្តទៀតបាទចាជូនពរជារួមគឺជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អជាពិសេសរកទទួលទានមានបានគ្រប់ក្រុមគ្រួសារផងដែរបាទឥឡូវយើងរកគ្នាណាម្ចាស់ពានរង្វាន់ Tiger Seed Football ឲ្យយើងការប្រកួតជុំវិញប្រទេសបាទមានអីចង់អបអរសាទរជាមួយនឹងគាត់មនិចបាទចាអបអរសាទរខ្លាំងមែនទែនដល់បងប្អូនកីឡាករទាំងអស់គ្នាចាទំនួនអ្នកជើង4000អ្នកជើងបាទទំនួនតែចម្រាញ់បានជាក្រុមល្អមួយគឺពិបាកមែនទែនគឺជំរឿគ្រប់ខេត្តក្រុងជូនពរឲ្យបងៗទាំងអស់គ្នាមានជោគជ័យតទៅមុខទៀតជារៀងរហូត